កសិកររបស់យើងឥឡូវនេះគឺគាត់ប្រើប្រាស់គោក្របីតិចតួចណាស់ហើយគាត់ចិញ្ចឹមគោក្របីចិញ្ចឹមគោរបស់គាត់ទៅក្នុងការប្រើសាច់ត្រឡប់ទៅវិញក៏មិនជាខុសអ្វីនោះទេក៏ប៉ុន្តែយើងត្រូវឃើញចំណុចត្រង់នេះប្រសិនបើគាត់ត្រឹមតែផ្ទេរពីការប្រើប្រាស់ការភ្ជួររាស់ចេញពីគោក្របីទៅកាន់គ្រឿងយន្តប៉ុន្តែគាត់នៅរក្សាទុកការចិញ្ចឹមគោក្របីការចិញ្ចឹមសត្វការចិញ្ចឹមគោរបស់គាត់ដើម្បីគួតគួងទីផ្សារក៏វាមិនជាអក្រក់ទេក៏ប៉ុន្តែអ្វីដែលគួរឲ្យបារម្ភគឺនៅពេលដែលគាត់ឈប់ប្រើគោឈប់ទាំងចិញ្ចឹមយកសាច់ឈប់ទាំងចិញ្ចឹមដើម្បីដឹកជញ្ជូនអាហ្នឹងគឺជាមហន្តរាយតែយើងត្រូវមើលឃើញការបាត់បង់ការបាត់បង់ជាចំណុចនេះពេលខ្លះវាមានមុខពីររបស់វាយើងសบายរីករាយនឹងការឃើញការកើតឡើងនៃការប្រើប្រាស់គ្រឿងយន្តប៉ុន្តែយើងក៏ត្រូវតែចាំថាគ្រឿងយន្តនោះហើយដែលនាំទៅដល់តម្លៃកាន់តែខ្ពស់អញ្ចឹងគ្រឿងយន្តទាំងអស់អាពេលភ្ជួរក៏គ្រឿងយន្តអារោះក៏គ្រឿងយន្តដល់ទៅពេលច្រូតក៏គ្រឿងយន្តទៀតហើយរឿងអីអាគ្រឿងយន្តបើសិនជាតម្លៃប្រេងនៅលើទីផ្សារអន្តរជាតិក៏ដូចជាទីផ្សារក្នុងស្រុកមានការថយចុះមានការធ្លាក់ចុះអានឹងអាចផ្ដល់នូវផលចំណេញប៉ុន្តែដល់ទៅអាថ្លៃប្រេងក៏ខ្ពស់ប្រើគ្រឿងយន្តគឺបានសង្កេតថាផលិតផលនេះវាអត់ចំណេញទេអត់ចំណេញទេអញ្ចឹងចំណុចនេះគឺជាចំណុចដែលយើងត្រូវគិតរួមគ្នាមិនមែនក្រសួងកសិកម្មមួយអាចធ្វើបានគ្រប់គ្រាន់នោះទេយើងត្រូវរួមគ្នាដោះស្រាយបញ្ហា